បងប្អូនណាថ្ងៃនេះខ្ញុំយកដ្រូនទៅហោះមើលដៅដីនៅក្បែរផ្ទះខ្ញុំបន្តិចបងប្អូនដៅដីហ្នឹងគេយកអាចដីយកទៅធ្វើបងប្អូនធ្វើផ្លូវហើយគេកាយអាចដីធំមែនតើបងប្អូនគេថាដៅអាចដីណាដៅដីហ្នឹងណាបាទហើយធំហើយចាំមើលខ្ញុំយកដ្រូនទៅហោះនៅកន្លែងដៅដីហ្នឹងតើថាដៅដីធំប៉ុណ្ណាតែបើសម្រាប់ខ្ញុំគិតថាធំដែរបងប្អូនធំមែនតើបាទតែឥឡូវយើងទៅមើលទាំងអស់គ្នាថាដៅដីធំឬអត់តោះបាទតោះទៅមើលដៅដីនៅក្រោយវត្តម្លងមលូទាំងអស់គ្នាបងប្អូនបាទបងប្អូនជួយ Subscribe Channel YouTube ម្នាក់មួយផងអរគុណច្រើនបាទនឹងទទួលបានវីដេអូជាក្រុងស្អាតបាទអរគុណច្រើនហើយសម្រាប់ដៅដីធំហ៎បងប្អូននេះតែខ្ញុំមកផ្ទាល់ធំមែនតើហើយក៏ខ្ញុំយកអាណប់ចិត្តនេះយកទៅផ្ដិតរូបភាពចែកបងប្អូនមើលទាំងអស់គ្នាបាទនៅក្រោយវត្តម្លងមលូនៅជាប់ផ្លូវក្បាត់ក្រុងយើងដែរបងប្អូនបើនិយាយទៅគឺក្បាត់ក្រុងស៊ីជីនពីងយើងបងប្អូនបាទហើយបងប្អូនមើលធំទេបងប្អូនទឹករៀងស្រកណាបើទឹកឡើងអូយបងប្អូនឲ្យឃើញព្រឺសបល់ដែរបាទហើយអត់ដឹងជម្រៅម៉ានម៉ែទេបងប្អូននៅម្ដុំនឹងស្គាល់ទេអាចខមមិនប្រាប់ផងបាទចាំមិនប្រាប់អស់គ្នាមកបាទហើយនេះហៅភូមិអីក៏អត់សូវស្គាល់បងប្អូនដោយសារខ្ញុំមកនេះឃើញដៅដីធំក៏ថតចែកបងប្អូនមើលទៅហើយអ្នកនៅក្បែរគេថាយកទៅធ្វើផ្លូវបងប្អូនដៅដីហ្នឹងគឺកាយយកអាចដីយកធ្វើផ្លូវហើយក៏ដឹងយកទៅធ្វើផ្លូវនៅឯណាដែរបងប្អូនចឹងអាចព្រោះគេកាយថែមទៀតមិនដឹងបងប្អូនឬក៏គេលេងកាយហើយបាទខ្ញុំមិនសូវដឹងដែរនេះហើយដោយសារមានទឹកចឹងហើយគេលេងកាយបងប្អូនហើយមើលទៅហើយទុកអញ្ចឹងបែបព្រោះអីធំដែរបងប្អូនតាមខ្ញុំមកមើលផ្ទាល់ធំហើយបើសម្រាប់បងប្អូនធំអត់បងប្អូននិយាយរួមទៅនេះវាលដែរបងប្អូនតែធ្វើផ្ទះ3ថ្មងដែរផ្ទះច្រៀងច្រើនគួរសម